មកអូននេះនាំម៉ាមកញ៉ាំបើនាំក៏ដាច់ចិត្តចេញមកម៉ែមើលមើលរੂក៏ម៉ែម៉ែម៉ែមកមកយើងឡើងតោះបើកថ្ងៃបើម៉ែចេញពីផ្ទះកាយភ្លើងនេះចេញនឹងមកហាងនៅបងប្អូននៅទីក្រុងសាន់ឌីមសអត់សមានភូមិស៊ីឯងមកអាយ៉ាបើវាស្អាតដល់ដូចជើងម៉ែមិនឈឺទេមានជាតិទឹកត្រីអានេះបើហងនៅខ្ញុំពេញតម្លៃបើហងដូចតម្លៃនៅអាមេរិកជឹងនេះស្អាតស្អាតពីរីនេះទៅមកមកនៅក្នុងផ្ទះមកយើងទៅក្រុមតម្រោចេញបានធម្មតាអ្នកប្រទេសកាន់ខ្លួនហ្នឹងលុយបងប្អូនអរេអរេពីកូរ៉េកូរ៉េស្តាបងប្អូនមកមកញ៉ាំបើម្ដងនៅចិត្តផ្ទះនេះមានមួយកន្លែងឆ្ងាញ់ស្អាតទៀតនិងគ្លីនហាងទេមកដល់តែភ្ញៀវបងប្អូនចាប់ពីម៉ោង12ទៅអូមនុស្សណែនមកមកកន្លែងអង្គុយចាំឃើញបងនៅក្ដៅអត់ទេរត់ទៅផ្អែមទៀតញ៉ាំញ៉ាំនៅបងលេងមួយទឹកអត់អីឯងញ៉ាំសឹកអត់ទេព្រីម៉ែផ្អែមតែបាយអូគេដោកាមុនអីអាយដោបន្តទៅផ្អែមយកទៅណានេះទឹកស្អាតអឺស្អាតក្រូចនេះលុយរបស់គេអ្ហាយកអ្នកពេញដល់ហើយអ្នកដាក់ពេញហ្នឹងពងសោមសិនហ្នឹងពងសោមចិនចាណាឥឡូវពងចិនសិតបងប្អូនពេញញ៉ាំមួយអាបងបងបវីខ្ញុំមានប្រទេសមកខ្លួនឯងទៅបងប្អូនដាក់មក2គ្រាប់ពេញតែព្រៀងថាសម្លាញ់អានដាក់មួយលើមកចាស់ញ៉េណែបងប្អូនបងប្អូនបានញ៉ាំចាំមិញយកជាអាសិង្ហបុរីអាឡាញ់ញ៉េឥណ្ឌាក៏ញ៉ាំមកដែរលេងដាក់ក្នុងរបបវត្តគាត់ដឹងគាត់ស្មានគេឲ្យយើងហ្វ្រីគាត់ដឹងអឺចាស់ចាស់គាត់ស្ដាយគាត់គាត់ស្មាគេយកបោះចោលក៏គេយកទុកវិញសិនតែគេទៅលាមវិញសឹងពើឡាញ់ទៅដាក់សភាដៃឲ្យយើងស្អាតស្អាតសភាជួអឺសភាសមអីអត់ទេដាក់ប៉ុន្តែវាអត់ស្អាតដល់ហ្នឹងនេះកំបងធម្មតាឯណានេះធម្មតាឯអានេះអាទូយមកគាត់ដូចយើងអរអាធំឲ្យម៉ែគាត់កាំវេដងធំធំប៉ុណ្ណេះThe extra large is this big. This is the right global. Wow, so big today. How come they changed the plate or what? No. They changed the boat? No. Oh, I feel like... Oh. So here you are. Come on, my gang paid all money.Thank you. Thank you. Bánh trống đi mà. Cái món thái. Mình chán đấy nhớ mà. Chán cũng chẳng trong một ngày. Thôi ăn nhầm. Nhầm hai bánh trống ok.สมุดสมุดเต้มาคนย้ำเผลอนอมริกเว้ยเหม็นเผลอห้องอ่ะเนี่ยอันนี้เผลอ USA คนจูจราเผลอ
សាច់ត្រាំមិនដឹងដាក់ជីគាត់បងអូមានចាហាលអង្គរដាក់ស្ដាយទៀតបងដាក់គាត់មកមួយសាច់ហើយនេះអាចទុកខ្មែរហត់ងាប់សាច់ជ្រូកសាច់ជ្រូកហើយមិនសមអូឆ្ងាញ់ណាស់ណាថាអាចារ្យនេះឆ្ងាញ់ណាស់ណាបាទណាញ៉ាំណាស់ចាំមើលលោកបងកាយដល់ណៃណាបងនិយាយកាត់ជាហុំទេចាជាហុំគាត់ញ៉ាំអូយទេជាទេតែកាត់ទេវិទុនណាម៉ែមួយឆ្នាំម៉ែទៅចិត្តណាចុះមកនេះញ៉ាំពេកប្រហែលមកវិញគុណមកបងប្អូនថ្ងៃនេះគាត់ហៅចាំទូចកុំអោយអាម៉ាប្រហាប់មិនអាម៉ាថាមិនឯដាំទេហ្នឹងម៉ែក៏ដាក់យកក្លិននេះជួបមកអញ្ចឹងមកចាំពូនោះឲ្យនៅណៃមួយទៀតចុំយើងញ៉ាំអីអត់ទៅគឺយកពូទៅលុញញ៉ាំដាក់ទៅទៅវិញឆានបាក់នេះបងប្អូនបងប្អូនឃើញបងឯងទៅប្រទេសចានកំហោដល់កទៅសុខមកហើយប្រាប់អាវ៉ាន់ញ៉ាំណាទៅហើយតើវារ៉ាន់ហត់ព្រមមើលចាំពីឆានយកទៅទៅលំអងយកទៅប្រៃហ្នឹងនេះដល់ចឹងហៅអាចារ្យខ្ញុំឲ្យម៉ៃលោកឃើញត្រឡប់មកហ្នឹងបងប្អូនណាបងទៅខាយយើងបងប្អូនចាំប៉ុន្តែញ៉ាំលំអងក៏ចង់ប្រិចនេះបងណាសញ្ញាខាងគាត់បងប្រទីវសុខខ្ញុំខ្ញុំម្លេះគេហូបមិនអស់ទៅខ្ញុំញ៉ាំអារបៀបមានចិត្តទាំងគាត់មិនទៅទឹកខ្លួនអត់ខ្លាចអត់អូយហាងនេះដាក់សាច់ច្រើនណាស់ខ្ញុំប្រឹងញ៉ាំចឹងមកអាចារ្យណា7 10ដុល្លារដល់ថ្លៃដាក់សាច់ឲ្យយើងច្រើនណាស់ហាក់ស្ដាំហើយទៅច្រើនទៅទឹកខ្លួនមកនេះមិនចាន7 10ដុល្លារក៏ដាក់សាច់ឲ្យយើងច្រើនណាស់ក៏វីដេអូខ្ញុំអស់ឥឡូវឡើងថ្លៃខាងខ្លះឡើងថ្លៃអត់ដាក់សាច់ឲ្យឡើងថ្លៃដាក់សាច់ច្រើនទៀតអីអូយហ្នឹងនេះដាក់សាច់ច្រើនណាស់ខ្ញុំប្រឹងញ៉ាំចឹងមកអាចារ្យណា7 10ដុល្លារក៏អត់ថ្លៃដាក់សាច់ឲ្យយើងច្រើនសាច់ហ្នឹងទៅច្រើនមានចាន7 10ដុល្លារដាក់សាច់ឲ្យយើងច្រើនណាស់
ឥឡូវវាឡើងថ្លៃខាងខ្លះឡើងថ្លៃអត់ដាក់សាច់ឲ្យឡើងថ្លៃដាក់សាច់ច្រើនតិចតិចអត់មែនស្អីណាស់ហើយគុំទៅតែប្អីហ្នឹងចាញ់ញ៉ាំអីខ្ញុំទៅទៅឆ្ងាញ់ដល់ហើយយកបើនេះទៅក្តៅហ៎ខ្ញុំញ៉ាំមកចិត្តដាក់ដៃប្រដោះហើយដៃប្រដោះខ្លាំងវាពាក់ទៅគប់ហ្នឹងគឺយកឲ្យគេនេះធំណាស់អូពេលដល់ដូចទៅចេញស្រួលនេះខែតិចឆ្ងាញ់ញ៉ាំមកវិញខែតិចញ៉ាំមកវិញអូដៃអត់ធ្វើនេះណៃចូលចិត្តតែឲ្យទឹកមានរបៀបទឹកត្រីនេះមិនបានឆ្ងាញ់ណៃដល់នេះចេញមកហើយទឹកស៊ុបតែនេះទុំទុំណាស់ម៉ែចូលហូបទៀតគេក្រោយទឹកត្រីយើងហ្នឹងអូធម្មតាយើងអត់ម៉ែហូបណ៎មកទៀតហ្នឹងបងប្រាំណាដាណាមិនម៉ៃមិនម៉ៃមួយអានេះមកជួយបាយជប់ជប់ផុតណាโอ้สวยอ่ะนี่โรยมีประมาณ3ใช่มั้ยสักกี่ร้อนนะโอ้ต้องมาเดี๋ยวจะสรุปช่วยฉันหน่อยนะจบแค่คือบงนะគឺកាអូរគឺធៀបវាទំស្រស់ទុនពេកទុននេះវាស្រស់ទុកតែបងឯងនឹងបងប្អូនទុកខ្មែរយើងគេជួយចិត្តអាកាធិស្រស់នឹងកញ្ចក់ស្រស់ព្រៀងពុកព្រៀងគេជួយចិត្តទុនណាយ៉ាគេថាទុនបើយើងអត់ជួយចិត្តទេយើងជួយចិត្តស្មួតបើយើងដាក់ទឹកត្រីវាស្អិតជាប់មិនសំចានបន្តិចមកត្រៃទៀតប្រាំងហើយផ្សារមែនយកនំដល់ទៅមិនទៅតែតាមតែខ្ញុំទៀតបាក់ឆ្នាំនេះស្នៃប៊ើខ្ញុំមកស្នៃខ្ញុំញ៉ាំចានតែញ៉ាំញ៉ាំអូញ៉ាំចាគាត់ញ៉ាំជាមួយញ៉ាំបានមកខ្ញុំខ្ញុំមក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 ម
chọc lối đi về. Vậy vậy áp mềm không nhỉ? Chọc lối tranh cái gì? Chọc lối tí tí thay những phật đấy. Để làm sao đây? Bánh xa ai nhầm nhầm mà đo hay bảo bố chứ ngành. Nhưng mà dân thay được đây cái ạch ngay nhầm không? Chan cái đã xong một ngày tính chan nó mua tục ra.
ឆ្ងាញ់ណាពួកគេបានខំប្រកបហ្នឹងហើយញ៉ាំមួយមួយម៉ែឲ្យប្រកបវាញ៉ាំមួយមួយអស់បងគាត់ឆ្ងាញ់មាត់គាត់បងប្អូនម៉ែក៏ប្រាប់ថាកុំឲ្យប្រកបមួយមួយឆ្ងាញ់ណាឥឡូវខ្ញុំញ៉ាំណែមម្ដងបងប្អូនអាយ៉ាคือมันดมอ่ะឃើញថ្ងៃម្ដងឯនេះ shopping center បាទនៅ Sandy មកបងប្អូន over here ចាំ Uber មកដឹកបងនេះ Plaza Technom បងប្អូនឲ្យពួកខ្ញុំខ្លាច់ស្គមឥឡូវហ្នឹងពោះតរោដូណាត់ទីណាទៀតបងប្អូនបងចូលស្គីមដូណាត់ទីក្រុងស្អាតបងប្អូនអើយថ្ងៃណាអូឡាគីទៅឆ្នោតខ្ញុំទិញផ្ទះនៅនេះមួយលក់អាផ្ទះចាស់មកទិញផ្ទះនេះបាននៅភូមិអ្នកមានគេម្ដងបងប្អូនហើយមុនគាត់តែមកពីស្រុកខ្មែរជីកប៉ះពុលបងប្អូនគេញ៉ាំលក់មក5ឬក៏មកទិញដូណាត់
ប៉ណ្ណឹងបងឯងមកចាំមកពេលគេធ្វើថ្មីថ្មីយោឆ្ងាញ់អូយឆ្ងាញ់អើយបងប្អូនគួយមកញ៉ាំញ៉ាំមកឆ្ងាញ់អត់ទេជាងកាលអ្នកមកទិញនំញ៉ាំនោះមានអូមែនទេអូនស្មាតផេនតៃស្ព្រេសបាយបាយណាក្លឹងសមកែមផងដែរវិញតែក្លឹងណាកញ្ញាឯមើលណារ៉ានទឹកសុកខ្មែរបងប្អូនអើសុកអំរេចបានក្លឹងបានមកក្លឹងនោះអូយបងប្អូននំឡើងគឺឆ្ងាញ់ហ្មងញ៉ាំហើយចង់ញ៉ាំទៀតមួយហើយចង់ហើយមួយទៀតវាឆ្ងាញ់ពេកសេចក្ដីទៀតអត់ណាអានេះបាត់ហើយអូដឺអានេះបាត់ហើយតែមកចង់ជួតរើសចង់រើសអូតាគ្រប់ពណ៌ឲ្យអានេះយ៉ាចូលចូលដល់វេនឯងទិញម្ដងញ៉ាំញ៉ាំឯណានេះម្ដងហ្នឹងនេះសុំច្បាប់ម្ដងនេះឡើងចាប់បានប៉ុណ្ណាកប៉ាក់នំបាអារីកលើឥឡូវញ៉ាំទឹកត្រីឲ្យបានញ៉ាំទឹកត្រីស្អកកតាមមកកាហែមឡូតមកអូនឆ្ងល់នេះកាត់ទីវីភ្លឺនៅក្រៅអូននេះអាសញ្ញានោះមើលក្រហមអានោះគេពងដុតខ្មៅអឺយើងមកអត់តាន់យេគេដុតពីខ្លួនចាប់តិចទៅណាត់ញ៉ាំសិនអូយបងប្អូនមកណែដូណាត់ហាងអាកាំងបងប្អូនមកណែសូញ៉ាំមីបងប្អូនចង់យកមួយណាក់បានណាឡើយយើងមកអត់តាន់ពេកគេដុតគេដុតហើយបាត់អីអូជីតស្តាប់អត់សិនតែគាត់តែជីតស្តាប់អូប៉ែក្លាក់បងប្អូនពូនោះក៏បាន3គីឡូបងប្អូន3ប្រអប់បន្តិចតែមកប្រអប់មែនណា3ពូនោះបានអ្នកដែរអេតទិញដូណាត់ដល់3ប្រអប់ដល់ទាំងវិញណាបងប្អូនគាត់អត់សូវឃ្លៀនទេសូវឃ្លៀនទេបើបងបាញ់សុងផងទៅយកផងមើលនេះទាំងណាហ្នឹងបើតែទិញយកទៅអ្នកធ្វើការហ្នឹងបាច់និយាយបំលំខ្លួននេះនេះនំទៅដល់កន្លែងធ្វើការអស់អស់លេងបើឡានដើរលូកដានេះអត់ចាំសាឆ็อกឡេតមួយមកបងណានេះចាំតែមកជួយនេះអានេះធ្លាប់ញ៉ាំអីធ្លាប់ដឹងរសជាតិដែរបាទនោះអត់នឹងថាសាបើនរឯងដកជើងអាអ្នកធ្វើការនេះនៅយ៉ាងណានេះចូលវិញអូមិនដកឯងព្រោះអានេះវាសិតរបស់វាសិតរបស់គេចាកុំដកចាំថ្ងៃក្រោយស្មើថ្ងៃក្រោយអើយមិនបាច់ថ្ងៃក្រោយក៏បានខ្ញុំមិនសូវជួយចិត្តទេម៉ានេះដូណាត់1គីឡូម៉ាដល់20ដុល្លារហ៎គាត់3គីឡូអស់60រៀលជាងអស់ប្រាក់ខែខ្ញុំមួយខែបាត់1គីឡូ20ដុល្លារឡាយបន្តិចឆ្ងាញ់មកគេបងប្អូនបើមិនទេតើលុះតែ1ដុល្លារដល់នេះស្មើថ្លៃអត់តាត់ថ្លៃទេបើអង់គ្លេសអានេះ10ដុល្លារវាកម្ពុជាអូចុះនេះវាលុះតែ1រៀលជាងក៏គាត់នៅអមរៀលហើយបើគេឆ្ងាញ់ឆ្ងាញ់ទៀតមិនយកឆ្នូលក្នុងបើអ្នកខ្លះគេអត់សូវជួយចិត្តស្នូលទេមកខ្ញុំមិនអត់សូវជួយចិត្តខ្ញុំជួយចិត្តអាសាគេមិនជួយចិត្តអាហេហៅម៉ាម៉ាមកដាក់មួយមើលណែនេះទុកមួយឡូនៅផ្ទះមកសិននៅផ្ទះហើយគាត់អ្នកធ្វើការក៏មានចំណាយដែរបងប្អូនអញ្ចឹងដូចតែគ្នាញ៉ាំសិនញ៉ាំប្រហែលតែញ៉ាំម្ដងតែប៉ិនមកយកទៅទាំង3ទឹកមិនគ្នាច្រើនហូបអស់ហូបគ្រប់លើក្រោយយើងទិញអូដទៀតបានតើយើងនៅចិត្តស្រាប់យើងញ៉ាំបានថ្ងៃណាក៏បានដែរហើយឲ្យទុកគ្នាច្រើនហូបម្នាក់មួយមួយយ៉ាយើងថ្ងៃណាយើងចង់ញ៉ាំទៅប្រុចបានស្រេចបងប្អូនលកីគេអត់ដឹងញ៉ាំមកផ្ទះណាមិញដូចអាម៉ាគេទៅប្រភ្លែនមិញណាហេខ្ញុំទៅធ្វើការហើយចែកផ្លូវគ្នាធ្វើការបងៗព្រលឹមឡើងញ៉ាំអីហើយធ្វើការរៀងៗខ្លួនហេបាយបាយ again